ខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយសម្រាប់ធ្វើការចែកជូនទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទដែលលោកគ្រូអ្នកគ្រូបានdownloadយកទៅបាទអញ្ចឹងនេះគឺជាប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទទីពីបើកប្រព័ន្ធនឹងហើយតមកទីលោកគ្រូអ្នកគ្រូត្រូវ enable content នៅលើប្រព័ន្ធនឹងបាទបន្ទាប់ពីលោកគ្រូអ្នកគ្រូ enable នៅលើនឹងហើយលោកគ្រូអ្នកគ្រូចូលទៅមើលកន្លែងការងារបន្ថែមបាទកន្លែងការងារបន្ថែមតាក់ទងជាមួយនឹងកន្លែងពាក្យសុំច្បាប់ហើយនឹងពាក្យស្នើសុំថវិកាអញ្ចឹងយើងចូលទៅមើលកន្លែងពាក្យស្នើសុំថវិកាសិនបាទអញ្ចឹងទៅដល់កន្លែងពាក្យស្នើសុំថវិកាអ្វីដែលជាបញ្ហានោះគឺកន្លែងនេះបាទគឺកន្លែងនេះវាអត់ចេញជាការអានលេខជាអក្សរអីទេបាទអញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូដែលបានdownយកទៅកន្លែងហ្នឹងឃើញមាននៅជាប់មានអក្សរមានអីហើយស្រាច់អីក៏ប៉ុន្តែពេលដែលលោកគ្រូអ្នកគ្រូដូរនៅកន្លែងនេះឧទាហរណ៍ថាខ្ញុំដូរដាក់5000អញ្ចឹងបាទអញ្ចឹងពេលកន្លែងហ្នឹងគឺវាត្រូវចេញកន្លែងនេះចេញជាអក្សរអង់គ្លេសវិញបាទអញ្ចឹងដំណោះស្រាយតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យកន្លែងហ្នឹងវាចេញជាការអានលេខនេះឲ្យคล้ายទៅជាអក្សរវិញបាទដូចជា5000រៀលអញ្ចឹងកន្លែងនេះទៅសេជាអក្សរអញ្ចឹងបាទអញ្ចឹងដើម្បីឲ្យវាអានជាអក្សរបានបាទលោកគ្រូអ្នកគ្រូទាំងអស់គ្នាត្រូវចូលទៅក្នុង Telegram បាទចូលក្នុង Telegram ទៅស្វែងរកប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទ TPP បាទអញ្ចឹងលោកគ្រូអ្នកគ្រូបាទ scroll ទៅរកនេះ file RAM មួយដែលខ្ញុំបានធ្វើការបរោះចែកជូនទៅគឺមានចំណងជើងថាបាទ formula បាទ v1.2.ra អញ្ចឹងលោកគ្រូអ្នកគ្រូចុចបាទដើម្បីទាញយកមកបាទពេលដែលលោកគ្រូអ្នកគ្រូចុចបាទទាញយកមកបាទពេលហ្នឹងវាត្រូវចូលកន្លែងនេះ user នេះកន្លែង user នេះបាទ user របស់លោកគ្រូអ្នកគ្រូដែលនៅលើ computer ហ្នឹងបាទអញ្ចឹងវាចុចមកគឺវាទៅចូលនៅកន្លែងត្រង់ផ្នែក download បាទអញ្ចឹងកន្លែងផ្នែក download នោះយើងឃើញបាននេះឃើញទេបាទ formula v1.2.ra អញ្ចឹងកន្លែងហ្នឹងលោកគ្រូអ្នកគ្រូទៅធ្វើយ៉ាងម៉េចបាទអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូបាន file នឹងរួចហើយលោកគ្រូអ្នកគ្រូត្រូវម៉ៅស្ដាំបាទដាក់ cursor លើវាឲ្យជាប់មកបាទដាក់ cursor លើវាឲ្យជាប់រួចហើយម៉ៅស្ដាំរួចហើយជ្រើសរើសពាក្យថា extract here បាទពេលលោកគ្រូអ្នកគ្រូ extract here រួចហើយពេលហ្នឹងយើងឃើញ file Excel មួយនេះ Excel ហ្នឹងគឺបាទនេះ formula v1.2 បាទ Excel នេះបាទជា file ហ្នឹងណាបាទអញ្ចឹងលោកគ្រូអ្នកគ្រូបាន file មួយហ្នឹងហើយបាទតោះអញ្ចឹងយើងចូលទៅប្រព័ន្ធរបស់យើងវិញបាទពេលហ្នឹងនេះកន្លែងនេះវាអត់ចេញឲ្យទេវាអត់ចេញឲ្យទេដូច្នេះលោកគ្រូអ្នកគ្រូត្រូវដោះវាដោយសារតែកន្លែងនេះវាជាប់លេខកូដដែលខ្ញុំបានចងអញ្ចឹងលោកគ្រូអ្នកគ្រូទៅចូលកន្លែង review តមកទៀតចុច unprotected បាទចុច unprotected ហើយលោកគ្រូអ្នកគ្រូវាយលេខ1លេខ2ជាលេខបារាំងបាទតមកទៀតចុច OK បាទពេលហ្នឹងវាលេងជាប់ហើយបាទអញ្ចឹងបន្តមកទៀតយើងចូលទៅកន្លែង file បាទបន្តមកទៀតចូលកន្លែង option រួចហើយវាចេញផ្ទាំងមួយមកលោកគ្រូអ្នកគ្រូទៅ scroll នេះរកពាក្យថា add in បាទយើងចុចលើ add in ហ្នឹងទៅបាទចុច add in រួចហើយយើងចូលដល់ manage នេះកន្លែងនេះយើងជ្រើសរើសពី add in ដែរបាទនេះ Excel add in រួចហើយយើងចុចពាក្យ go បាទរួចហើយយើងចុចពាក្យមកដល់កន្លែងនេះយើងចុចរកពាក្យbrowse បាទប្រើកន្លែងនេះដើម្បីទៅស្វែងរក file ដែលយើងបាន download យកមកបាទអញ្ចឹងមិញយើងដាក់នៅក្នុង download អញ្ចឹងយើងចុចនៅកន្លែង download បាទកន្លែង download យើងឃើញមាន file មួយនេះបាទដាក់ថា formula បាទ v1.2 Excel ដែលយើងបាន extract here ហ្នឹងបាទអញ្ចឹងយើងចុចលើវាមក
រួចហើយចុច OK បាទរួចហើយយកពាក្យថា yes បាទរួចហើយយកពាក្យថា OK បាទពេលហ្នឹងវាអត់តន់ចេញឲ្យទេអញ្ចឹងកន្លែងហ្នឹងលោកគ្រូបាទលោកគ្រូអ្នកគ្រូត្រូវដាក់កន្លែងហ្នឹងដាក់ cursor នៅកន្លែងហ្នឹងរួចហើយលុបវាមកបាទរួចហើយវាយសញ្ញាស្មើបាទវាយបាទទៅសេពាក្យថា number បាទនេះ number in Khmer Unicode បាទអញ្ចឹងលោកគ្រូអ្នកគ្រូ double click លើវាពីរដងមកបាទ double click រួចហើយតមកទៀតបាទយក cursor មកចុចកន្លែងត្រង់កន្លែង 5000 រៀលហ្នឹងបាទបន្តមកទៀតលោកគ្រូអ្នកគ្រូបាទចុចសញ្ញាបិទមុខកញ្ចក់បាទចុចសញ្ញា C ហើយនឹងលេខ0ដើម្បីបិទមុខកញ្ចក់បាទរួចហើយចុច enter បាទពេលនេះយើងឃើញវាអានឲ្យហើយគឺ 5000 ប៉ុន្តែពាក្យ រៀលនៅក្នុងនឹងអត់មានទេ 5000 រៀលហើយយើងចង់ដាក់សញ្ញាវងកញ្ចក់បាទសញ្ញាវងកញ្ចក់ជុំវិញ 5000 រៀលអញ្ចឹងលោកគ្រូអ្នកគ្រូបាទទៅមើលខាងលើកន្លែងខាងលើនេះបាទអញ្ចឹងកន្លែងហ្នឹងលោកគ្រូអ្នកគ្រូត្រូវដាក់បាទដាក់ cursor មកនេះ cursor ឲ្យវា load កន្លែងហ្នឹងរួចហើយលោកគ្រូអ្នកគ្រូបាទចុចសញ្ញាធ្មេញកដោបាទចុច C រួចហើយចុចសញ្ញាធ្មេញកដោនៅចិត្ត enter ខាងស្ដាំបាទចុចធ្មេញកដោពីរដងរួចហើយបាទចុចសញ្ញានឹងបាទចុច C លេខ7សញ្ញានឹងបាទរួចហើយនៅត្រង់ចន្លោះធ្មេញកដោហ្នឹងលោកគ្រូអ្នកគ្រូចុចកន្លែងយក cursor ដាក់វាកដាលមកតាមមកទៀតយើងចុចបាទដើម្បីដាក់វងកញ្ចក់កន្លែងហ្នឹងយើងត្រូវចុច C រួចហើយលេខ9បាទរួចហើយចុចដក play វាតិចមក space វាតិចមកបាទបន្តមកទៀតបាទខាងចុងនេះគឺយើងចុចសញ្ញានឹងបាទរួចហើយចុចសញ្ញាធ្មេញកដោដូចមានកដោខ្ញុំប្រាប់ចឹងចុច C ហើយនឹងចុចសញ្ញាធ្មេញកដោចុច enter ខាងស្ដាំបាទចុចពីរដងរួចហើយនៅក្នុងចន្លោះធ្មេញកដោហ្នឹងយើងដាក់ពាក្យថាបាទរៀលគុតមកជាអក្សរខ្មែរមកបាទរៀលគុតបាទបន្តមកទៀតមកខាងក្រៅទៅទៀតយើងចុចសញ្ញានឹងបាទចុចសញ្ញានឹងដូនេះសិនដូ key សិនបាទរួចហើយចុចសញ្ញាធ្មេញកដោពីរដងកន្លែងសញ្ញាធ្មេញកដោនឹងលោកគ្រូអ្នកគ្រូចុចសញ្ញាបាទបិទមុខកញ្ចក់វិញសញ្ញាបិទមុខកញ្ចក់ចុច C ហើយនឹងលេខ0បាទរួចហើយយើងដក clear វាតិចមកបាទប៉ុណ្ណឹងបាទជាកាស្រេចបាទអញ្ចឹងយើងបានឃើញកន្លែងនេះបាទ 5000 រៀលបាទអញ្ចឹងកន្លែងនេះ 5000 រៀលហើយពេលដែលលោកគ្រូអ្នកគ្រូចុចដូរឧទាហរណ៍ថាយើងដូរមកកន្លែងនេះខាងនេះយើងដាក់ថា2500បាទពេលហ្នឹងវាចេញ2500 រៀលគត់បាទយើងដាក់រួចហើយ542,000បាទពេលហ្នឹងវាចេញ542,000 រៀលគត់បាទអញ្ចឹងវាអានតាមថ្នាក់ឲ្យបាទអញ្ចឹងបន្តទៀតកន្លែងហ្នឹងហើយអញ្ចឹងយើងបិទ protect វាវិញមកដើម្បីកុំឲ្យវា error ជាងកាលយើងអាចចុចច្រឡំបាទចុចលើវាទៅរួចហើយយើងដាក់បាទលេខ1លេខ2យើងកំណត់ខ្លួនឯងលេខ1លេខ2បាទរួចហើយ enter អូខេអញ្ចឹងបានហើយពេលនេះយើងចុចនឹងកាត់ហើយបាទអញ្ចឹងបន្តមកទៀតយើងត្រឡប់ក្រោយបាទត្រឡប់ក្រោយចូលទៅកន្លែងពាក្យសុំច្បាប់វិញម្ដងបាទកន្លែងពាក្យសុំច្បាប់នេះបាទអញ្ចឹងយើងត្រូវបាទចុចចូលរកពាក្យ review រួចហើយយក unprotect បាទរួចហើយចុចលេខ1លេខ2 enter បាទបានហើយអញ្ចឹងកន្លែងនេះយើងអាចចុចបានហើយនេះបាទតមកទៀតលោកគ្រូអ្នកគ្រូបាទវាយសញ្ញាស្មើរួចហើយវាយពាក្យថា number ដូចមុនអញ្ចឹងបាទ number in Khmer Unicode រួចហើយ double click វាពីរដងតមកទៀតយក cursor ចុចកន្លែង3ថ្ងៃនេះបាទរួចហើយយើងចុចសញ្ញាបិទវិញរួចហើយចុច enter បាទអញ្ចឹងវាចេញ3ប៉ុន្តែពាក្យថ្ងៃអត់ចេញទេអញ្ចឹងដើម្បីឲ្យពាក្យថ្ងៃចេញហើយមានសញ្ញាវងកញ្ចក់អីអញ្ចឹងបាទលោកគ្រូនេះគ្រូត្រូវដាក់ត្រូវ scroll ខាងលើបាទអញ្ចឹងដើម្បីដាក់សញ្ញាវងកញ្ចក់យើងដាក់ cursor នៅខាងមុខរួចហើយយើងចុចបាទសញ្ញាធ្មេញកដោពីរដងរួចហើយសញ្ញានឹង
ប៉ុន្តែកន្លែងចន្លោះសញ្ញាថ្មីកណ្ដោនេះយើងចុចសញ្ញាបាទវងកញ្ចក់ដកឃ្លាវាតិចមកបាទខាងក្រោយនេះយើងចុចសញ្ញានឹងបាទចុច C ហើយនឹងចុចលេខ 7 ទៅវាចេញសញ្ញានឹងណាបាទរួចហើយយើងចុចសញ្ញាថ្មីកណ្ដោ2 ដងរួចហើយនៅចន្លោះថ្មីកណ្ដោ2 ដងនេះយើងសរសេរពាក្យថាថ្ងៃជាភាសាខ្មែរមកថតចងល់ថ្ងៃបាទដាក់ស្អែកថ្ងៃបាទតមកទៀតយើងចុចសញ្ញាថ្មីកណ្ដោដូរ key សិនបាទរួចហើយចុចសំទោសមិញយើងចុចសញ្ញានឹងបន្តមកទៀតយើងចុចសញ្ញាថ្មីកណ្ដោ2 ដងបាទរួចហើយយើងនៅចន្លោះសញ្ញាថ្មីកណ្ដោយើងចុចសញ្ញាបិទវងកញ្ចក់មកវិញបាទរួចហើយយើងដកវាឃ្លីវាបន្តិចមកបាទដាក់ cursor ខាងមួយចុចដកឃ្លីវាបន្តិចមកបាទរួចហើយយើងចុច enter មកបាទជាកាក់សាច់ពេលនេះវាចេញឲ្យការអានលេខហើយគឺ3 ថ្ងៃបាទបន្ទាប់ពីបានប៉ុណ្្នឹងហើយលោកគ្រូអ្នកគ្រូចូលទៅកន្លែង protect sheet វិញរួចហើយយើងវាយដាក់លេខកូដចប់មកវិញមកលេខ1លេខ2 enter លេខ1លេខ2 enter ប៉ុន្តែបើសិនជាកន្លែងហ្នឹងលោកគ្រូអ្នកគ្រូឧទាហរណ៍ថាវាយទៅឧទាហរណ៍ថាវាយលេខ1លេខ2អញ្ចឹង enter តែវាអត់ចេញឲ្យអញ្ចឹងបាទគឺលោកគ្រូអ្នកគ្រូមកមើលកន្លែងនេះបើលោកគ្រូអ្នកគ្រូណានេះមកមើលកន្លែង key នេះតែយើងបានបដូរ key ទៅជាភាសាអង់គ្លេសហើយនៅអញ្ចឹងកន្លែងនេះវានៅជាភាសាខ្មែរអញ្ចឹងវាអត់ចេញឲ្យទេអញ្ចឹងត្រូវចុចបដូរ key របស់យើងមកShift Alt បាទអញ្ចឹងវាចេញជាអង់គ្លេសកន្លែងនេះយើងអាចវាយជាលេខបានបាទអញ្ចឹងយើងដាក់1 2អូខេឃើញទេបាទអញ្ចឹងយើងចង់ដាក់វិញក៏បានដែរ1 2អូខេយើងចុច confirm បាទកន្លែងនេះ confirm password មានថាបញ្ជាក់ password ដែលយើងបានដាក់ហ្នឹង1 2អូខេបាទអញ្ចឹងបាទឥឡូវនេះយើងបានឧទាហរណ៍ថាខ្ញុំដាក់5ថ្ងៃកន្លែងនេះបាទឃើញកន្លែងចេញ5ថ្ងៃដែរឃើញទេកន្លែងខ្ញុំដាក់7ថ្ងៃប៉ុន្តែខ្ញុំគ្រាន់តែសលេខ7ទេហើយ enter បាទអញ្ចឹងកន្លែងវាចេញ7បាទ7ថ្ងៃបាទអញ្ចឹងត្រង់មេរៀននេះខ្ញុំគិតថាដូចជាអស់ហើយត្រង់ចំណុចនេះហើយខ្ញុំក៏សូមអធិស្ឋានផងដែរសម្រាប់លោកគ្រូអ្នកគ្រូដែលបានធ្វើការ download យកទៅហើយលោកគ្រូអ្នកគ្រូមើលដូចផ្ទាំងរបស់ខ្ញុំអញ្ចឹងពេលនេះយើងអត់ឃើញទេអាបតុងខាងក្រោមនេះអាបតុងខាងក្រោមអត់ឃើញអញ្ចឹងលោកគ្រូអ្នកគ្រូបើចុចកន្លែងនេះទៅបាទចុចសញ្ញាបិទនេះក៏បានដែរចុចសញ្ញាទៅលើនេះបាទចុចវាមកបាទអញ្ចឹងពេលនេះវាឃើញវា load ពេញអេក្រង់ឲ្យអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូត្រូវការចុចលោកគ្រូអ្នកគ្រូចុច home វិញមកវាមានឲ្យចុច insert វាមានឲ្យបាទចុច layout មានឲ្យអញ្ចឹងគឺថាកន្លែងនេះវាលាក់បាទអញ្ចឹងត្រង់វីដេអូនេះខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទហើយខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូទាំងអស់គ្នានឹងអធិស្ឋានចំពោះនៅកំហុសឆ្គងដែលខ្ញុំបានបាទមានអចេតនាបាទមិនមែនចេតនាទេគឺដោយអចេតនាហើយសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយនឹងសូមជួយចុចពាក្យ subscribe ឬក៏ចុចពាក្យ like ឬក៏ share វីដេអូនេះបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទខ្ញុំបាទសូមអរគុណច្រើនបាទសូមជម្រាបលា